ទរដ្ឋសនិកជនជាទីគោរពយើងងាកមកចាប់អារម្មណ៍នៅព័ត៌មានអន្តរជាតិជាបន្តដោយសារតែមួយរយៈពេលចុងក្រោយនេះគេសង្កេតឃើញថាទាំងកូរ៉េខាងជើងនិងកូរ៉េខាងត្បូងតែចាប់ប្រកាន់គ្នាទៅវិញទៅមកពាក់ព័ន្ធទៅនឹងការមិនអនុវត្តនៅកិច្ចព្រមព្រៀងរវាងមេដឹកនាំទាំងពីរតែនេះគឺជាសង្គ្រាមពាក្យសម្ដីរវាងកូរ៉េខាងជើងនិងកូរ៉េខាងត្បូងផ្ទុះឡើងវិញមែនដែរឬទេប្រព័ន្ធផ្សព្វផ្សាយកូរ៉េខាងជើងនៅថ្ងៃអាទិត្យនេះបានចោទប្រកាន់កូរ៉េខាងត្បូងថាជាអ្នកទទួលខុសត្រូវចំពោះភាពយឺតយ៉ាវនៃការអនុវត្តតាមការព្រមព្រៀងនៅក្នុងសេចក្តីថ្លែងការណ៍រួមផានមុនជុំដែលបានធ្វើឡើងរវាងមេដឹកនាំប្រទេសទាំងពីរកាលពីខែមេសាកន្លងទៅនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានយន្តហាប់នៅថ្ងៃអាទិត្យទី12ខែសីហាឆ្នាំ2018នៅក្នុងបទអត្ថាធិប្បាយរបស់ខ្លួនសារព័ត៌មានកូរ៉េខាងជើង Yurimon Zokeri បានលើកឡើងដូចនេះថាអរិយពេល100ថ្ងៃមកនេះពលគឺគិតចាប់តាំងពីសេចក្តីថ្លែងការណ៍រួមផានមុនជុំត្រូវបានអនុម័តនៅថ្ងៃទី27ខែមេសាមកគ្មានភាពរីកចម្រើនឬលទ្ធផលអ្វីទាល់តែសោះហើយនេះគឺជាការទទួលខុសត្រូវរបស់កូរ៉េខាងត្បូងត្បិតទីក្រុងសេអ៊ូលបានចូលរួមជាមួយសហរដ្ឋអាមេរិកដើម្បីបន្តដាក់ទណ្ឌកម្មប្រឆាំងនឹងទីក្រុងព្យុងយ៉ាងគួរជម្រាបថាការលើកឡើងខាងលើរបស់សារព័ត៌មានកូរ៉េខាងជើង Yurimon Zokeri កើតមានឡើងចំពេលមានការព្រួយបារម្ភថាភាពតានតឹងអាចនឹងផ្ទុះឡើងសារជាថ្មីនៅលើឧបទ្វីបកូរ៉េក្រោយការចេញរបាយការណ៍ជាបន្តបន្ទាប់ថាទីក្រុងព្យុងយ៉ាងនៅតែបន្តលួចលាក់អភិវឌ្ឍកម្មវិធីមីស៊ីលនិងអាវុធនុយក្លេអ៊ែរលើពីនេះទៅទៀតគេក៏សង្កេតឃើញដែរថាកូរ៉េខាងជើងកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកបានចោទប្រកាន់គ្នាជាញឹកញាប់ក្នុងមួយរយៈពេលចុងក្រោយនេះទាក់ទិននឹងការមិនអនុវត្តតាមអ្វីដែលបានព្រមព្រៀងគ្នារវាងមេដឹកនាំរបស់ពួកគេ